សួស្តីមកទាំងអស់គ្នា ថ្ងៃបុណ្យនៃក្តីស្រឡាញ់ជិតមកដល់ហើយ តើអ្នកនឹងផ្ដល់ក្តីស្រឡាញ់របស់អ្នកទៅអ្នកណា? តោះយើងទៅមើលទាំងអស់គ្នា។ ខ្ញុំនឹងបង្ហាញក្តីស្រឡាញ់របស់ខ្ញុំទៅអ្នកមានគុណរបស់ខ្ញុំ។ តើអ្នកនឹងបង្ហាញសេចក្តីស្រឡាញ់របស់អ្នកទៅអ្នកណា ដើម្បីកុំឲ្យមានវិប្បដិសារី? ថ្ងៃហ្នឹងមិនដឹងជាធ្វើអីទេ ប្រហែលជាធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ដើម្បីឲ្យកូនញ៉ាំហើយមើលទៅ។ នៅថ្ងៃនៃសេចក្តីស្រឡាញ់ខាងមុខនេះ ខ្ញុំនឹងនាំគ្រួសាររបស់ខ្ញុំទៅញ៉ាំអាហារពេលល្ងាច ដើម្បីបង្ហាញពីសេចក្តីស្រឡាញ់។ ខ្ញុំនឹងបង្ហាញសេចក្តីស្រឡាញ់របស់ខ្ញុំចំពោះមនុស្សជាទីស្រឡាញ់របស់ខ្ញុំ ដោយការគោរពនិងផ្ដល់តម្លៃ។ ចុះអ្នកវិញ តើអ្នកនឹងផ្ដល់សេចក្តីស្រឡាញ់របស់អ្នកទៅដល់អ្នកណាខ្លះ ដើម្បីកុំឲ្យមានវិប្បដិសារី? សេចក្តីស្រឡាញ់មិនមែនសម្រាប់តែគូសង្សារនោះទេ ទិវានៃសេចក្តីស្រឡាញ់គឺសម្រាប់គ្រួសារ មិត្តភក្តិ សហគមន៍ និងសង្គមជាតិ ហើយក៏សម្រាប់ពិភពលោកទាំងមូល។ ដូច្នេះ